លយ៉ាងអូនក្បត់មិនចេញឆ្អែតច្បាំងនឹងភ្នែកប្រកាយថាជាមិនឆ្នៃប្រដិនគិតថាបងជាអ្វីស្អប់ខ្លួនឯងតែល្ងង់ជាជាងអូនគិតថាស្ងួនកែខ្លួនហើយឈប់ក្បត់ដឹងអីអូនក្បត់បងមិនចេញហត់ឲ្យបងឈឺចាក់ខ្លួនធ្លាយបែងដងតែពេលនេះសុំដកខ្លួនហើយអូនលែងវាស្ងួនឲ្យទៅរកអ្នកថ្មីរកនោះដែលពូកែក្បត់ភ័ង្គក្តីសំនឹងស្រីដែលជាមនុស្សក្បត់សាវ៉ាសំដែរទេឆ្លើយមកអូនគ្រាដំអូនលន់អងព្រួយណាស់ខ្លាចបងក្បត់ចប់ពេលនេះអ្នកណារាប់រងទុកភាពជូរចត់ពេលអូនក្បត់បងឈឺចាំណាស់ដឹងទេក្បត់បងហើយបកក្រោយសុំទោសព្រោះដឹងច្បាស់ថាបងងាយនឹងលើកលែងតែពេលនេះបងជួបប្រជែងនឹងល្បែងស្នេហ៍ក្បត់យ៉ាងនេះពេលនេះសុំដកខ្លួនហើយអូនលែងវាស្ងួនឲ្យទៅរកអ្នកថ្មីរកនោះដែលពូកែក្បត់ភ័ង្គក្តីសំនឹងស្រីដែលជាមនុស្សក្បត់សាវ៉ាសំដែរទេឆ្លើយមកអូនដំបូលលអងព្រួយណាស់ខ្លាចបងក្បត់ចុះពេលនេះអ្នកណារាប់រងទុកភាពជូរចត់ពេលអូនក្បត់បងឈឺចាំណាស់ដឹងទេក្បត់បងហើយបកក្រោយសុំទោសព្រោះដឹងច្បាស់ថាបងងាយនឹងលើកលែងតែពេលនេះបងជួបប្រជែងនឹងល្បែងស្នេហ៍ក្បត់យ៉ាងនេះស្មាលីហើយស្មៃមិនស្មោះលែងស្រោនោះគួរតែបងបងងំក្រំចិត្តលើលោកនេះមានទេស្នាស្មោះសម្រាប់អ្នកខូចចិត្តធ្វើបាបចិត្តមនុស្សមិនចេញក្បត់សាវ៉ាមានបងម្នាក់អូនមិនគ្រប់គ្រាន់ពេលតាមទាន់ខំប្រឹងបំពួនឆ្លើយបំភ្លៃបងសុំដកខ្លួនទៅឲ្យឆ្ងាយមិននៅស្ដាយស្នាយបែបនេះ